Hello បងបងទាំងអស់គ្នាចាគឺថានឹងអ្នកលក់ unboxing ទៀតទេណាបងបងចាបងបងអើយបងបងចង់ដឹងថាអ្នកលក់ unboxing ប្រភេទអឺទូម៉ាក់គេដែរគឺអាចមើលវីដេអូនេះដល់ចប់បានណាបងបងតាមឆ្ងល់ទេថាអូននឹងកំពុងតែតម្លើងប្រភេទទូអីបងបងចាប្រភេទហ្នឹងគឺងាយស្រួលតម្លើងខ្លាំងមែនទែនសម្រាប់បងនារីដែលគាត់សេ support ជីឈូតអីគាត់អាចតម្លើងបានដែរទៅងាយស្រួលខ្លាំងមែនទែនបងបងចំណាយពេលក្នុងពេលដល់10នាទីណាបងបងទទួលបានទូមួយយ៉ាងស្រស់ស្អាតបងបងប្រភេទហ្នឹងគាត់បងបងលើកមកកឹកវាត្រូវកលឺត្រូវកលៈវាគឺរួចជាការស្រេចតែម្ដងបងបងជួនអ្នកលក់ចិត្តតែ review ទេគឺថាបងបងអាចសាកកំងបានគឺងាយស្រួលតម្លើងខ្លាំងមែនទែនបងបើដាក់ទ្វារវិញដាក់ទៅគឺត្រូវកលឺវាយកបងបងបើនិយាយពីកង់វិញគឺថាsmooth 360ដឺក្រេចឹងហ្មងចាគាត់ទៅរៀបរាប់ពីការតម្លើងតួងាយស្រួលប៉ុណ្្នឹងហើយជិះទម្រាំគុណភាពទូទៀតទៅតែបែបណាបងបង Hello បងប្អូនទាំងអស់គ្នាចាសម្រាប់បងប្អូនដែលក៏សួរប្រភេទទូអូមាន view មួយកែពីរអត់គឺថាមានមិនមានតែមួយពណ៌ហ្នឹងណាគឺមានដល់ទៅ3ពណ៌ហ្មងសម្រាប់នេះគឺពណ៌ប្រភេទប្រភេទគឺសាច់វាស្អាតថ្លាលងបែបដឹងជួស្វិតលេខ1ហ្មងសំខាន់គឺអត់មានក្លិនចូលណាបងបងអាចមើលបានមិនមែនស្អាតហើយគុណភាពអន់គឺអត់ទេបានទាំងគុណភាពល្អបានទាំងទូស្អាតសម្រាប់មួយនេះវាស្រឡាញ់អត់ប្រភេទនោះសសុទ្ធហ្មងចាំដាក់សម្ភារៈនេះថាអត់ឲ្យគេមើលឃើញគឺថាយកប្រភេទនេះសបិទចិត្តចឹងហ្មងគឺសក្បុសគឺថាសាច់ខាងក្រៅស្អាតមែនតើបងមួយនេះវិញចុងក្រោយគេគឺពណ៌ដែលស្នប់ចិត្តខ្ញុំមែនតើហ្នឹងគឺប្រភេទពណ៌ថ្លាតែថ្លាតែគឺស្អាតដូចគ្នាប្រភេទកញ្ចក់ថ្លាគឺអត់ថ្លាបែបថ្លាពេកឬក៏ល្ងិតពេកគឺអត់ទេគឺមកល្មមហ្មងចឹងសម្រាប់បងក៏ចាប់អារម្មណ៍ប្រភេទទូពយុមួយកែពីរតម្លៃគឺថ្លៃ40ដុល្លារជាងគឺអាច chat មកខាង page អូនណាណាអរគុណ អូយផ្លិចសុំបញ្ជាក់បងបងខាងអូនមានទាំងបោះដុំហើយនិងលក់រាយអរគុណ។